ជាសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាស្រស់ស្អាតណាស់ហិនចានីរតពិតជាស្អាតប្លែកភ្នែកមែនទែនជាមួយនឹងការលេងស្ទាយម៉ូតសក់ចាស់ខ្លីត្រឹមកបែបនេះជាថ្មីថ្មីនេះផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយតារាសម្ដែងខ្មែរកញ្ញាហិនចានីរតបានបដូរម៉ូតសក់របស់នាងចាំមើលទៅពិតជាស្អាតចានៅពេលដែលតារាស្រីចាកំពូលសម្រស់រូបនេះចាលេងស្ទាយសក់បែបនេះហើយចាកាន់តែធ្វើឲ្យហ្វែនហ្វែនចារបស់នាងឃើញមានការភ្ញាក់ផ្អើលចាគ្រប់គ្នានឹងបានលន់មាត់ចាសរសើរមិនដាច់ពីមាត់នោះទេចាយ៉ាងណាមិញនរណាចាក៏ដឹងដែរថាតារាសម្ដែងស្រីរូបនេះជាមានសម្រស់ស្រស់ស្អាតពីធម្មជាតិដោយមិនធ្លាប់ឆ្លងកាត់ការកែសម្ផស្សចានោះទេហើយនាងស្រឡាញ់សក់របស់នាងខ្លាំងណាស់ចាប៉ុន្តែពេលចានេះមិនដឹងថាមកពីមូលហេតុអ្វីនោះទេច្បាស់ជាស្រីស្អាតហិនចានីរតចាកាត់សក់របស់ខ្លួនបែបនេះចាក្រោយនេះចាក្រោយលេងស្ទាយចាម៉ូតសក់បែបនេះភ្លាមចាស្រាប់តែគេបានឃើញតារាសម្ដែងស្រីដ៏ល្បីឈ្មោះរូបនេះចាបង្ហាញខ្លួននៅក្នុងកម្មវិធីចាពេលល្ងាចមួយមើលទៅស្អាតប្លែកចានឹងលេចធ្លោខ្លាំងណាស់ចានរណាណាណាក៏ចាប់អារម្មណ៍ចាលើរូបនាងដែរចាមិនត្រឹមតែប៉ុណ្ណោះចាថែមទាំងបានលួនមាត់សរសើរគ្រប់គ្រប់គ្នាថែមទៀតផងចាចាត់បត់ក្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនចាដែលតែងតែគាំទ្រនៅ channel របស់នេះខ្ញុំកុំភ្លេចជួយ subscribe រូបគណ្ដឹង like និង share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា